មួយរយៈចុងក្រោយនេះភាពតានតឹងនៅសហរដ្ឋអាមេរិកកាន់តែខ្លាំងណាមួយជំងឺកូវីដ-19បានឆ្លងដល់ប្រមាណ2លានអ្នកជាបន្ទុកបន្ថែមទៀតគឺការចេញធ្វើបាតកម្មក្រោយពេលដែលប៉ូលីសបានយកជង្គង់សង្កត់កលោកចចផ្លយជនជាតិអាមេរិកស្បែកខ្មៅរហូតដល់ដាច់ខ្យល់ស្លាប់ទាំងលោកផ្លយបានស្រែកជាច្រើនដងថា មិនអាចដកដង្ហើមបានរឿងរ៉ាវទាំងនេះក៏ធ្វើឲ្យឃើញកាន់តែច្បាស់នៅសារជាតិក្រមអ្នកបម្រើបរទេសដែលតែងតែបន្ទោសបង្អាក់កម្ពុជាតាមរយៈមីក្រូបរទេសនាយកភាសាខ្មែរជាក់ស្ដែងជនច័ន្ទបុតនៃវិទ្យុអាស៊ីសេរីនិងប្រេតអាដាមមេអង្គការសិទ្ធិមនុស្សមួយដែលតែងតែដើរតួជាសេចនិយាយតាមការបង្ហាត់បង្រៀនបរទេស គេបាននិយាយការពីអំពើហឹង្សារបស់ប៉ូលីសអាមេរិកដែលបានដាក់ខ្នោះដៃហើយយកជើងសង្កត់បរិសុទ្ធជនជាតិស្បែកខ្មៅរហូតដល់ស្លាប់នោះថាគ្មានភស្តុតាងដែលបញ្ជាក់ថាជាបទបញ្ជាពីថ្នាក់លើទេការនិយាយផ្សាយបែបនេះគឺដើម្បីការពារប៉ូលីសអាមេរិកកុំឲ្យពាក់ព័ន្ធទៅនឹងអំពើព្រៃផ្សៃសង្កត់កនេះវាពិតជាអស់សំណោចណាស់ នៅពេលពួកគេនិយាយតាមប្រព័ន្ធផ្សព្វផ្សាយបែបនេះបើនៅកម្ពុជាវិញព្រឹត្តិការណ៍អ្វីមួយក៏ដោយឲ្យតែកើតឡើងវត្ថុអាស៊ីសេរីនិងព្រេតអាដាមតែងតែវិភាគវែកញែកចោទទម្លាក់កំហុសមកលើសមត្ថកិច្ចកម្ពុជាទាំងមូលនិងចោទទៅលើប្រមុខដឹកនាំកម្ពុជាតែម្ដងថាជាអ្នកនៅពីក្រោយខ្នងជាអ្នកបញ្ជាសមត្ថកិច្ចឲ្យធ្វើជាដើមឡាក់តើហេតុអ្វី បានជាពួកគេប្រើស្តង់ដារខុសគ្នារវាងកម្ពុជានិងបរទេសចម្លើយបានបង្ហាញច្បាស់សូម្បីតែកូនក្មេងក៏អាចយល់បានដោយពួកគេចង់ការពារប៉ូលីសអាមេរិកការពាររដ្ឋបាលអាមេរិកចំណែកកម្ពុជាវិញពួកគេចង់មូលបង្កាច់ទម្លាក់កំហុសលើរដ្ឋាភិបាលកម្ពុជានិងសមត្ថកិច្ចកម្ពុជាបើទោះបីជាទង្វើរបស់សមត្ថកិច្ចកម្ពុជា ខិតខំលះបង់កម្លាំងកាយចិត្តការពារជាតិការពារសន្តិភាពក៏ដោយក៏ពួកអ្នកបន្ទោសបង្អាប់នោះមិនដែលផ្សាយកោតសរសើរដែរទាំងអស់នេះគឺជាការឆ្លុះបញ្ចាំងឲ្យឃើញពីចេតនាទុច្ចរិតរបស់ពួកស្តង់ដារច្រើនអ្វីដែលគួរឲ្យអស់សំណោចជាងនេះជនច័ន្ទបុតនិងប្រេតអាដាមបានអះអាងថាប៉ូលីសអាមេរិក មិនបានប្រហិង្សាលើបាតកោទេផ្ទុយទៅវិញប៉ូលីសថែមទាំងជួយសម្របសម្រួលដល់ក្រុមបាតកោទៅវិញទេគណៈដែលប៉ូលីសអាមេរិកបានចាប់ចងស្លាប់សេចបាតកោពេញផ្លូវថែមទាំងប៉ូលីសវាយទៅលើបាតកោរហូតដល់មានទាំងបាតកោជាស្ត្រីជាមនុស្សចាស់ផងដែរប៉ូលីសបានបើកឡានបុកក្រុមបាតកោប៉ូលីសបានបាញ់គ្រាប់ជួរម្រេច នឹងឧស្ម័នបង្ហូរទឹកភ្នែកទៅលើក្រុមបាតកោជាដើមឡាក់តើសកម្មភាពនេះពួកអស់លោកបំរើបរទេសយល់ថាយ៉ាងម៉េចអ្នកធ្លាប់ចោទសមត្ថកិច្ចកម្ពុជាថាប្រើអំពើហិង្សាលើបាតកោដោយចោទថារំលោភសិទ្ធិមនុស្សចុះការបង្ក្រាបរបស់សមត្ថកិច្ចអាមេរិកទៅលើបាតកោមិនប្រើហិង្សាទេឬ បើរំលឹកទៅចុងក្រោយឆ្នាំ2013ដល់ដើមឆ្នាំ2014វិញនៅពេលនោះក្រុមអតីតបប្រឆាំងសង្គ្រោះជាតិដឹកនាំធ្វើបាតកម្មញុះញង់ប្រជាពលរដ្ឋស្លូតត្រង់ចេញធ្វើបាតកម្មរហូតដល់ដឹកនាំបាតកោដល់វាកំទេចទ្រព្យសម្បត្តិសាធារណៈប្រើដុំថ្មគប់ទៅលើសមត្ថកិច្ចឲ្យរងរបួសប្រើដបសាំងគប់ដុតកំទេចទីសាធារណៈដុតរថយន្ត នឹងទៅលើសមត្ថកិច្ចធ្វើឲ្យប្រជាពលរដ្ឋជាពិសេសនៅភ្នំពេញបិទអាជីវកម្មមិនហ៊ានរកស៊ីពេលនោះក្រុមផ្សព្វផ្សាយបម្រើបរទេសស្តង់ដារជាច្រើននិងពួកគូកននយោបាយប្រឆាំងដឹកនាំបាតកម្មនេះបានផ្សព្វផ្សាយជាសាធារណៈថាបាតកម្មអហិង្សាទៅវិញមិនតែប៉ុណ្ណោះបែរជាចោទទៅលើសមត្ថកិច្ចថារំលោភសិទ្ធិមនុស្សដែលចោទថាប្រមុខដឹកនាំកម្ពុជា ថានៅពីក្រោយខ្នងបញ្ជាទៅវិញខណៈដែលក្រុមពួកប្រឆាំងទាំងអស់នេះបានរៀបចំផែនការរចនាសម្ព័ន្ធយ៉ាងច្បាស់លាស់ក្នុងគោលបំណងផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាស្របច្បាប់ការចេញពីការគ្រប់គ្រងបោះឆ្នោត
ពីប្រជាពលរដ្ឋកម្ពុជាសរុបសេចក្តីទៅរឿងរ៉ាវទាំងឡាយអាចឲ្យយើងយល់យ៉ាងច្បាស់ពីចរិតក្រមនយោបាយដូបាយក្រមសិទ្ធិមនុស្សជារបបចិញ្ចឹមជីវិតក្រមទាំងនេះតែងតែប្រើស្តង់ដារពីរឬស្តង់ដារច្រើនខុសគ្នារវាងប្រទេសតូចៗដូចជាកម្ពុជានិងប្រទេសធំៗដែលជាប្រភពម្ចាស់លុយរបស់ខ្លួនដូច្នេះបញ្ហាទាំងឡាយ ងាយយល់បំផុតបើពួកប្រឆាំងស្រុកខ្មែរហ៊ានតែបន្ទោសបង្អាក់ផ្សាយការពិតប៉ះម្ចាស់លុយច្បាស់ជាដាច់បាយជាមិនខានដូចនេះមានតែផ្សាយនិងនិយាយបន្ទោសបង្អាក់កម្ពុជាទៀតព្រោះជាមុខរបរចិញ្ចឹមជីវិត